Channel សុនកែអេសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយជួយ Share ឲ្យល្បីផងអស្ចារ្យណាស់យុវតីចិនស្រីអយុធ្យាចេះសរសេរអក្សរខ្មែរបុរាណបានរហូតដល់ទៅ3សម័យកាលហើយថ្មីនេះគេឃើញមាន Facebook របស់បងស្រីម្នាក់បង្ហោះរូបនៃការសរសេរអក្សរខ្មែរយ៉ាងស្អាតនិងគួរឲ្យចាប់អារម្មណ៍ក្រោយការផុសរបស់បងស្រីម្ចាស់ Facebook ចិនស្រីអយុធ្យាការផុសនោះគឺអក្សរខ្មែរដែលមានតាំងពីសម័យបុរាណហើយក៏នឹងចារយន្តខ្មែរបានល្អប្រពៃថែមទៀតផងមានអាកប្បកិរិយាសុភាពស្ងប់ស្ងាត់ស្រីអយុធ្យាដែលមានឪពុកជាកសិករនិងជាអ្នកដឹកភាពយន្តផងរៀបរាប់ប្រាប់សារព័ត៌មានថ្មីថ្មីនេះថាការសរសេរអក្សរខ្មែរមានក្បាច់និងម៉ូដរបស់ខ្លួនស្រដៀងនឹងអក្សរបុរាណខ្មែរនោះទេយុវតីចិនស្រីយុជាលើកឡើងដូច្នេះថាកាលឆ្នាំ2017ខ្ញុំរៀននៅសាលាមជ្ឈមអ្នកគ្រូហៅមេរៀនលឿនពេកហើយខ្ញុំគាត់មិនទាន់ទេពេលនឹងខ្ញុំសរសេរអក្សរមានក្បាច់និងម៉ូដហើយខ្ញុំថតភកលើបណ្ដាញសង្គមមានការសរសើរនិងចែករំលែកច្រើនខ្ញុំឆ្ងល់ក៏ទៅសួរសិស្សច្បងអក្សរខ្ញុំនឹងបែបណាបានជាមានការចាប់អារម្មណ៍ច្រើនសិស្សច្បងខ្ញុំនិយាយថាអក្សរខ្លួនឯងដូចអក្សរសម័យបុរាណនិងកណ្ដាលពីវត្តពីការសរសេរអក្សរលេងនិងសបស្រាយតាមបណ្ដាញសង្គមរហូតអាចសរសេរអក្សរខ្មែរបុរាណបានចាប់ពីសតវត្សទី6ដល់សតវត្សទី13យុវតីស្រអែមស្រស់រូបនេះពន្យល់ថានាងព្យាយាមសិក្សាអក្សរបុរាណព្រោះចង់បំផុសស្មារតីយុវជនខ្មែរចំនួនក្រោយឲ្យស្រឡាញ់អក្សរខ្មែរត្បិតនាងបានឃើញយុវជនជាច្រើនសរសេរពាក្យខ្មែរមិនត្រឹមត្រូវគោលបំណងរបស់ខ្ញុំគឺចង់យកអ្វីដែលបុរាណចាស់ពីមុនមកបំផុសឲ្យយើងទាំងអស់គ្នាបានស្គាល់ខ្ញុំចូលចិត្តចែករំលែកប្រសិនបាននរណាម្នាក់ចង់ដឹងចង់រៀនពីការសរសេរអក្សរខ្ញុំអាចប្រាប់និងបង្រៀនគាត់បានយុវតីចិនស្រីយុជាអះអាងដូច្នេះចេះសរសេរអក្សរបុរាណនៅលើក្រដាស់ឬផ្ទាំងគំនូរហើយស្រីអយុជាមានបំណងរៀនសូត្របន្ថែមពីអក្សរបុរាណនិងរបៀបសរសេរលើស្លឹកក្រឹកបន្ថែមទៀតព្រោះនាងចង់ចារអក្សររបស់ខ្លួននៅលើស្លឹកនេះទន្ទឹមនឹងនេះចំណងនេះយុវតីចិនស្រីអយុធ្យាក៏ស្នើឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រឹទ្ធស្ថានសិក្សារបស់រដ្ឋឬស្ថាប័នពាក់ព័ន្ធដាក់បង្ហាញប្រភេទអក្សរបុរាណដើម្បីឲ្យសិក្សាសិស្សានុសិស្សបានស្គាល់និងយល់ពីអក្សរបុរាណខ្មែរដែលដូនតាបានបន្សល់ទុកសូមបញ្ជាក់ផងដែរថាបច្ចុប្បន្ននាងកំពុងបន្តការសិក្សាផ្នែករចនាក្រាហ្វិកនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈជួនពរឲ្យមានសំណាងល្អទាំងពេលបច្ចុប្បន្ននិងអនាគតមានបញ្ញាភ្លឺស្វាងដើម្បីប្រតិភពយើងសូមអរគុណបងប្អូនទាំងនេះជួយខ្ញុំនៅព័ត៌មានទី2គាត់ខ្លួនសង់នៅអង្គនិងនារីម្នាក់កំពុងនៅក្នុងបន្ទប់សន្តាគារតែពីអ្នករយៈពេល4យប់មកហើយនោះក្នុងខេត្តបាត់ដំបងករណីប្រព្រឹត្តខុសវិន័យសង់បាត់ដំបងពិធោសង់មួយអង្គត្រូវបានសមត្ថកិច្ច
នៃអាការិដ្ឋាននគរបាលក្រុងបាត់ដំបងធ្វើការនាំខ្លួនយកមកសាកសួរបន្ទាប់ពីមានការសង្ស័យថាអាចល្មើសនឹងវិន័យសង្ឃលោកឆាងវ៉ាន់ឆៃអធិការនគរបាលក្រុងបាត់ដំបងបានមានប្រសាសន៍ថាក្រោយពីទទួលបានព័ត៌មានច្បាស់ការនៅបន្ទាប់ពីការសុំការអនុញ្ញាតពីលោកឧត្តមសេនីយ៍ស្នងការស្នងការងរួចមកនៅថ្ងៃទី1ខែមិថុនាឆ្នាំ2019វេលាម៉ោង 2:15 នាទីរសៀលលោកបានដឹកនាំកម្លាំងចុះទៅកាន់ចំណុចសន្តិការប្រេស៊ីដង់ដែលស្ថិតក្នុងភូមិរំជែក4សង្កាត់រចិនរតនៈក្រុងបាត់ដំបងដោយបានស្នើសុំឲ្យបុគ្គលិកសន្តិការជួយសហការនិងធ្វើការបើកបន្ទប់លេខ406ដើម្បីពិនិត្យលោកអធិការបានបន្តថាជាក់ស្ដែងក្នុងការត្រួតពិនិត្យគឺក្នុងបន្ទប់គេសង្កេតឃើញមានភិក្ខុសង្ឃ1អង្គជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់ផងដែរដោយមិនបានមានសកម្មភាពអ្វីផ្លែកនោះឡើយទើបសមត្ថកិច្ចក៏បាននិមន្តភិក្ខុសង្ឃអង្គនេះរួមជាមួយនារីម្នាក់មកកាន់អធិការដ្ឋានដើម្បីសាកសួរយោងតាមការសារភាពរបស់ភិក្ខុសង្ឃព្រះនាមឡាយលីងមានប្រជជន36ព្រះវស្សាមានស្រុកកំណើតនៅឃុំរៀងកេស៊ីស្រុកសង្កែខេត្តបាត់ដំបងដោយគង់នៅវត្តគណៈពុទ្ធក្នុងភូមិរំជែក3សង្កាត់រតនៈបានមានសន្និការថាកាលពីប្រលប់ថ្ងៃទី28ខែឧសភាគឺបូនស្រីបង្ការរបស់ព្រះអង្គដែលមានឈ្មោះគឹមបារីអាយុ26ឆ្នាំហើយបច្ចុប្បន្ននាងបានចាក់ចេញពីស្រុកកំណើតទៅនៅឃុំរៀងកេស៊ីទៅរស់នៅក្នុងខេត្តត្រាវិញខេត្តតាញិញឬខេត្តព្រះសំពាំងកម្ពុជាក្រមបានទូរស័ព្ទឲ្យទៅទទួលនាងប្រុសបានឡើងមកលេងខេត្តបាត់ដំបងពីខុនសោអូននេះបានបន្តថានៅពេលនោះលោកបានជិះម៉ូតូសំបីទៅទទួលនាងនៅត្រង់ចំណុចរង្វង់មូលព្រៀបសប្រហែលជាម៉ោង8:30នាទីយប់ព្រមទាំងបាននាំនាងមកសម្រាកនៅក្នុងសណ្ឋាគារប្រេស៊ីដង់តែម្ដងទៅព្រះសង្ឃបានបន្ថែមថានៅថ្ងៃទី29/30/31ខែឆ្នាំដដែលលោកបាននាំនាងទៅលេងតាមតំបន់រមណីយដ្ឋាននានាដូចជាប្រាសាទបាណន់ភ្នំសំពៅជាបរាណនគរវត្តវត្តកោបៃលិនប្រាសាទឯភ្នំនិងប្រាសាទបាសែនឡាដោយឡែកនៅពេលយប់គឺសម្រាប់ក្នុងបន្ទប់តែមួយព្រោះសង្កលទៅសំអាងនៅលើក្រែ2មានន័យថាសម្រាប់ចំនួន4យប់មកហើយការរៀបរាប់របស់ភិក្ខុសង្ឃអង្គនេះវាដូចជាមានការផ្ទុយស្រឡះទៅនឹងការរៀបរាប់របស់ភិក្ខុនារីដែលមានឈ្មោះពិតគឺភិក្ខុវារីអាយុ34ឆ្នាំរស់នៅក្នុងខេត្តត្រាវិញឬព្រះតាពីងតាំងពីកើតមកប្រហូតដោយមិនដែលស្គាល់ឃុំរៀងកេសីស្អីនោះទេដោយនាងមានបាននិយាយថាអាចត្រូវជាបងប្អូនពីដូនមួយនឹងគ្នាឯការធ្វើដំណើរមកនេះគឺដំណើរទេសចរដើម្បីចង់ស្គាល់ដោយមានការមានលោកជាអ្នកជួនដើរដោយត្រឹមពលត្រឡប់ទៅកម្ពុជាក្រៅវិញមានថ្ងៃទី2នេះនឹងក៏ស្រាប់តែមានរឿងបែបនេះតែម្ដងបើទោះបីជាមិនមាន
ភាគីណាមួយតារភាពអំពីការរួមមេត្រីភាពជាមួយគ្នាយ៉ាងណាក៏ដោយក៏ប្រភពមួយចំនួនបានអះអាងថាវាពិតជាខុសនឹងវិន័យតង់បានទៅហើយពិសេសគឺខូចសាសនាតែម្ដងនៅក្នុងគណៈនោះដែរសមត្ថកិច្ចបានប្រគល់ពិភពតង់អង្គនេះទៅឲ្យលោកគុណសម្បត្តិមនីរដ្ឋដែលជាប្រធានមន្ត្រីធម្មការខេត្តដើម្បីពិចារណាដោយនៅពេលនោះក៏មានព្រះមហាពេជ្រទីលេខាធិការគណៈខេត្តនិងលេខាអនុពន្ធក្រុងបាត់ដំបងបាននិមន្តចូលរួមផងដែរប៉ុន្តែប្រភពមួយបានបង្ហាញថាអាចប្រឈមនឹងការខិតដោយមិនអាចជៀសបានឡើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា